Look at those here. ខាងមុនជិះទៀតមកសួរញ៉ាំកូនកាត់មកថ្ងៃហើយថាអឺវិលសួរឯកូនគាត់គាត់ទៅស្នាក់ទៅឯណាណាមកហើយមិនគាត់មិនអត់ទេណាមកហើយមិនគាត់មិនបាទលេងមកគ្រប់ខោហើយគេអត់ព្រមមានខោមកគ្រប់គ្រាន់ខោចង់ជប់ញុំនៅតាមសាំងតែខ្ញុំមិនដែរ Thank you.